ដំបូលខ្មែរផ្ដល់ជូនលោកអ្នកទាំងគុណភាពនិងសុភមង្គលប្រជាពលរដ្ឋចំនួន100នាក់លើគ្នាតវ៉ាចោតអាជ្ញាធរខណ្ឌពោធិ៍សែនជ័យថាខុបខិតគ្នាលក់ដីស្នាក់កាភូមិប្រជាពលរដ្ឋនៅក្នុងសង្កាត់ភ្លើងឆៅរតេះមានគ្នាចំនួនជាង100នាក់បាននាំគ្នាធ្វើការតវ៉ាជំទាស់នៅសាលាសង្កាត់ភ្លើងឆៅរតេះកាលពីព្រឹកថ្ងៃទី4ខែមេសាឆ្នាំ2016ដោយចោទថាអាជ្ញាធរខណ្ឌពោធិ៍សែនជ័យខុបខិតគ្នាលក់ដីទីស្នាក់ការភូមិដែលជាដីរួមរបស់ប្រជាពលរដ្ឋនៅក្នុងសង្កាត់ភ្លើងឆៅរតេះក្រុមប្រជាពលរដ្ឋបានលើកឡើងថាទីតាំងដីមួយកន្លែងនោះគឺជាកន្លែងដែលពួកគាត់ប្រើប្រាស់សម្រាប់ការរៀបចំកម្មវិធីនានាតាំងតែពីឆ្នាំ1979មកម្ល៉េះហើយការពីពេលថ្មីថ្មីនេះពួកគាត់ទទួលដំណឹងមកថាអាជ្ញាធរខណ្ឌពោធិ៍សែនជ័យនិងអាជ្ញាធរសង្កាត់បានរួមគំនិតគ្នាក្រុមលក់និងដោះដូរដីនោះតែពួកគាត់មិនពេញចិត្តរួចក៏លើកគ្នាមកធ្វើការតវ៉ាតែម្ដងជំនាញបញ្ហានេះលោកហែមដារិតអភិបាលខណ្ឌពោធិ៍សែនជ័យបានមានប្រសាសន៍ថាលោកមិនបានដឹងទេជំវិញរឿងលក់ដីទីស្នាក់ការទីស្នាក់ការភូមិតូកៃសង្កាត់ភ្លើងឆៅរតេះនេះចំណែកលោកកងរំចៅសង្កាត់ភ្លើងឆៅរតេះក៏បានឆ្លើយបដិសេធថាមិនបានដឹងរឿងនេះនោះទេ